នេះគឺបត់ផាត់ជាយលេងបើកវាំងននសំអនមកផ្ទឹមចាំអីសំអនអើយស្រីថ្លៃសំអនស្រីថ្លៃចេញមកអសំពេញថ្ងៃអើយចេញមកថ្ងៃអសំពេញអើយស្រីស្រងវមិតសុំទាំងអ្នកងើយដឹកដៃពីលាបានហើយអូខែវើយអូចាំអី